អូខេសួស្តីបាទថ្ងៃនេះខ្ញុំនឹងបង្ហាញពីការខ្ញុំទៅចង់ស្អីថាស្រាវជ្រាវឃើញម៉ាស៊ីនថ្មីដែលធ្វើឲ្យខ្ញុំគឺទុកអានេះចោលម្លេះសិនអត់ទាន់ទេដកគ្រឿងប្រាក់នេះហើយនៅម៉ាស៊ីនបុកដងនោះក៏យើងអត់ទាន់បានធ្វើបើហើយដែរដោយសារខ្ញុំគិតថាវាអត់ទាន់មានយ៉ាងថាសារៈសំខាន់ដោយអាម៉ាស៊ីនដែលខ្ញុំទៅនឹកឃើញហ្នឹងឥឡូវយើងកំពុងតែឆ្នៃហើយប្រឡងវាហើយនឹងជើងវាអានេះប៉ូលីម៉ាស៊ីនបានទិញពីកន្លែងអេតចាយមិញคลิกថតអាកន្លែងនេះរបៀបតឡើវាបាទគឺយើងនឹងភ្ជាប់វាជាមួយនឹងម៉ាស៊ីនម៉ូតូនេះឃើញម៉ាស៊ីនម៉ូតូបងប្អូនគឺយើងនឹងតឡើងម៉ាស៊ីនមួយដែលចង់ថាអាចកែប្រែលក្ខម៉ាស៊ីនចាំមើលតើពីថ្ងៃទៀតវានឹងចេញជារូបរាងហើយបងប្អូនចាំមើលខ្ញុំធ្វើឲ្យមើលបាទអរគុណច្រើនចាមីអាមីThank you.
ាកយ៉ាងផងបងវល់វាអូខេយើងគ្រាន់តែបងវល់កម្លាំងហើយកង់នេះវាជួយកម្លាំងពេលយើងគ្រាន់តែវល់វាតម្លងហ្នឹងគឺវាវល់បានយូរនៅតែយើងអាចទាញយកផលចំណេញពីអាការវល់បានយូរនេះបានណាបងប្អូនចាំមើលសាក់មើលតើខ្ញុំនឹងធ្វើអ្វីទៀត